ខ្ញុំបាទជាពន្នឹងរបស់លោកកិត្តចាំងនឹងអាស្រ័យទានរ៉ានីសូមមកសួរស្ដីតំណែងកូនលោកអត់លើដល់មកណាកូនវិញមួយទៅនឹងណាចាំងអើយសាធុសាធុអរគុណណាលោកមេបាហ្នឹងហើយហើយរួចខ្លួនអញ្ចឹងសូមជម្រាបសូមជម្រាបលោកមេបាអង្គញាភិប្រះតកោរៀបបតទុយធំប្រុសស្រីទាំងប្រមាណដែលយើងខ្ញុំបាននាំមកនៅគ្រឿងធម៌ភិមនាំនាការមានផ្លែឈើ30 ហើយតែបាទបាទអរគុណណាលោកបេបាមានភាសាថាផ្លែឈើគ្រប់សាន30 6មុខតែលោកបេបាគាត់ចង់ដឹងថាផ្លែឈើមានឱជារូបផ្អែមត្រជាក់យ៉ាងណាតើបើចឹងលោកបេបាភាសាផ្លែមានទៀតណាគឺមានឱជារូបផ្អែមត្រជាក់ហើយផ្លែឈើនេះធម្មជាតិសុទ្ធទៀតអត់មានជាតិគីមីទេអង្គបងតែផ្លាប់បាត់ទាន់រីហោះនៅមួយទៀតអត់លើក
ហើយមានរាជរស់យ៉ាងណាដែរទៀតពីសាផ្លែធ្វើទៅបាទហើយលោកមេតាមានប្រសាសន៍មកថាខ្ញុំបានជាអ្នកភ្លេងផ្អែមត្រជាក់ទីណាបាទផ្អែមត្រជាក់ពីឪពុកម្ដាយរសាយដល់កូនគឺផ្អែមតែផ្អែមត្រជាក់ទីជុំដាក់គ្នារហូតដល់លោកមេបានណាផ្អែមតែថ្ងៃហ្នឹងសកងថ្ងៃនេះថ្ងៃជាពេលល្អលើកតោងដាក់លើសសកន្លងថ្វាយជូនជានិមិត្តនាំនៅសេរីសុស្ដីពិតប្រកបមែនអងបើមិនបានអីជាបន្ត ជាមុខទុកណាជាមួយនឹងព្រានជាដូនជាតានឹងស៊ីស្លាទាំងអស់តាលោកយោណាជាមុខទុកណាជាក្រោយសូមប្រសាសន៍សូមជម្រាបបាទជាឡើយមកមក